ថ្ងៃនេះខ្ញុំមានរបស់លេងថ្មីមួយទៀតហើយគឺញ៉ាំទឹកធម្មតាចេញក្លិនតែគត់ហើយចង់ដឹងថាចេញក្លិនតែគត់ឬក៏អត់ខ្ញុំមានភ្ញៀវកិត្តិយសម្នាក់ទៀតមកសាក់ជាមួយខ្ញុំកុំភ័យអូនកុំភ័យមានអារម្មណ៍មិនដែរអូន អូយបងភ័យខ្លាំងណាស់បងបងធ្វើអីខ្ញុំមើល អត់ទេអូនកុំបារម្ភ take it easy ទេដឹងខ្លះខ្លះណាអូន drink ចឹងភ្លក់ហ្មងចឹង អឺ អូយឆ្ងាញ់ហ៎ 10លើ10 រ៉េតទៀតបងប្អូនរ៉េតទៀត អូយភ័យបងឲ្យខ្ញុំឆ្ងាញ់មុនចឹង អូនឯងញ៉ាំមិញហ្នឹងញ៉ាំអីគេ មីធីគុជ អូមីធីមានគុជ OK ចឹងអូនឥឡូវញ៉ាំអានេះមួយទៀតណាហើយចាំប្រាប់បងថាអីគេ ទឹកសុទ្ធហ្នឹង តែមានក្លិនអីអត់អូន អត់ធំមីផងអឺបាញ់អីគេ ម្ដងទៀតផឹងហិតមើលអូន ក្លិនអីគេ ចាញ់បោកអ្នកលក់ មិនមានក្លិនតែខ្ញុំដឹងក្លិនអីគេ OK នេះគឺបន្ទាប់ទៀតហើយហើយអូនចាំប្រាប់បងមកថាអូនញ៉ាំទៅរសជាតិមិនក្លិនបែបមិនសំខាន់គឺក្លិនណាអូន ចា ផឹងហិត អឺកាហ្វេ តែអូនញ៉ាំសិនមើល ហឹមទឹកហ្នឹងមក តែវាមានក្លិនអីអត់ អុយបាញ់ដាក់អីនៅនឹងច្រមុះខ្ញុំហើយខ្ញុំញ៉ាំអីផ្សេងមែន អត់ផងអូនវាមកមួយគ្នាហ្មងទឹកធម្មតា ទឹកហើយក្លិនកាហ្វេ អូ OK អូនអញ្ចឹងឥឡូវអូនឯងភ្លក់អានេះមួយទៀត ហឹមកាហ្វេ រសជាតិអីគេ កាហ្វេហ្មង អត់មានទឹកបន្លំម្នាក់ទេ អត់មានទេអត់មានទេ Next one មកអូនញ៉ាំនេះមុនគេមកមកបើលើខ្លាំងអូន ហឹម ក្លិនអីគេ ទឹកសធំក្លិនជូរជូរក្រូចឆ្មាក្រូចឆ្មាឈើឈើមីនមីនមិនទេបង អឺ OK អូនហើយចុះបើយើងសាក់អានេះវិញ ហឹមកូកា អូហើយចុះយើងមកអានេះ អូបងដល់ញ៉ាំចឹងហើយមិនដឹងថាក្លិនវាដូចគ្នាបែបបិទហ្មងខុសតែរសជាតិ អូអញ្ចឹងបើថាយើងញ៉ាំអានេះមុនគឺអត់ ដឹងហ្មងបង អូ វាក្លិនដូចគ្នាហ្មងណាដល់ញ៉ាំអាអាមួយទៀតមិនដឹង បានដឹងអាមួយនេះ ចា អីនិយាយដូចដឹងទៅមើលឃើញជប់អូនញ៉ាំម្ដងទៀតមើល ហឹមអាក្លិនមីនមីនបោះកូកាតិចតិចហ្នឹងវាឈួរនៅច្រមុះដូចគ្នាបែបបិទហ្មងគាត់អានោះនៅអណ្ដាតមួយទៀតនៅច្រមុះ អូមួយទៀតកុហកកុហក មួយទៀត ច្រមុះ នៅច្រមុះ ហ្នឹងហើយតែអត់កុហកអំណាចយើងទេ អត់កុហកទេ OK បន្តទៀតទីហ្នឹងណែអីគេអូន តកកសតហ្មងហឹមទឹកទៀតអីហ្នឹងបងតែក្លិន ហ្នឹងហើយអីគេ ក្លិនដូ ហ៎ អូសុំផាសាថ្មីក្លិនដូចឆ្នាំយ៉ាងហ្មងហឹមដូចឆ្នាំខូចមែនបង អូចេញក្លិនក្រូចហើយក្លិនថ្នាំទៀតបងប្អូន OK ចង់អានេះសាកនេះម្ដង ចាំហីអាហ្នឹងអីគេឆ្ងាញ់ហ៎អាហ្នឹងអីគេបងជូជូ ហ៎ជូរទៀត ជូជូខូចខូច អូ Vigor ចិត្តត្រូវតែអូនញ៉ាំអានេះម្ដងទៀតមើលស្តៀងគ្នាអត់ស្តៀង ក្លិនដូចគ្នាបែបបិទហ្មងបង អូអញ្ចឹងក្លិនតទៅពេលអូនឯងបានញ៉ាំអានេះហើយញ៉ាំអានេះទៅបានហត់ចេញក្លិនវាស្តៀងគ្នាវិញម្ដង ចា អូ OK នេះគឺគោជុល អូតែញ៉ាំហ្មងប៉ុន្តែធ្លាប់ធ្លាប់ហុំក្លិន ហ្នឹងហើយតែឥឡូវឥឡូវញ៉ាំអានេះម្ដងទៀតមើលចេញក្លិនហ្នឹងមែនអត់ ក្លិនដូចគ្នាបែបបិទហ្មងបងនិយាយមែន OK ផឹកទឹកមានក្លិនអូយគួយខ្លាចគួយនេះអីគេវិញយើង អឺ អើយមកចឹងចឹងភ័យហ៎ រសជាតិចុងក្រោយគេ ហឹមហឹមខ្លីចឹង ម្ដងទៀតមកអូនចាំ express ប្រាប់បង អាកុលមិនទេបង ចិត្តត្រូវហើយអូនចិត្តត្រូវហើយតើអូនគិតថាឆ្ងាញ់អត់ ទឹកសបង អត់ តែក្លិនហ្នឹងអូនឯងចូល ក្លិនហ្មង ក្លិនហ្នឹងអូនឯងចូលចិត្តអត់ ហេ50 50 អូ វាក្រូចតិចតិច អូមានក្រូចតិចតិចទៀត ក្រូចតិចតិច អឺតែសម្រាប់បងក្លិនហ្នឹងរៀងធ្ងន់សម្រាប់បងអូនចង់សាកម្ដងទៀតអត់ចង់ឲ្យគេ ម្ដងទៀតហ្មង OK នឹងក្លិនហ្នឹងស្តៀងស្តៀងមិនទេបង អូ ធំធំមិនតាបចាំ ថប់ថប់អត់ អឺអត់ច្បាស់ដែរតែស្តៀងហ្មង ធ្លាប់សង្ស័យធ្លាប់ Deja vu OK ឥឡូវ it's time to ឲ្យគាត់មើលចម្លើយ OK អូន អូ គេផុសហ៎បង អូ អូហើយពេលសាក់ខ្លួនឯងឡើងប្លែក តែតែក្លិនចុងក្រោយនោះឯងទៀតដល់គេអត់ អត់តែនឹងស្តៀងមែនតើហ្មងនឹងអត់ចេញទេបងអើយពេញពោះហ្នឹងនេះអូឡើងប៉ោងឯនេះ ចង់ដឹងអត់ថាអីគេ ចង់ ស្រាសខឹកខឹកអត់ អត់ច្បាស់ណាស់តែស្តៀងហ្មងអូអត់ដឹងផងគេ មែនអត់ថា50 50 ដែរដែរអូដូចស្តៀងខ្លាំងអា អញ្ចឹងអ្នកដែលគាត់ចូលចិត្តញ៉ាំញ៉ាំហ្នឹងត្រូវហ្មង ហ្នឹងហើយ អូ អូវា trick taste bud យើងហ្មងណាបើតិចទៀតទៅអូ ត្រូវ ត្រូវ OK អូនចាំបងចង់សួរបន្តិចថាក្លិនកូកាអូនឯងឲ្យ rate ដូចគ្នាប៉ុន្មានភាគរយ 100%ហ្មងកូកាបងដូចហ្មងដូចបែបបិទតែម្ដងពេលដែលញ៉ាំទឹកនឹងហើយចឹងយើងអត់តន់សើដឹងទេប៉ុន្តែពេលដែលយើងសាក់កូកាវិញហើយទៅត្រឡប់ទៅវិញណា100% OK ហើយចង់ milk tea មេធីធំតែតែខ្ញុំថាត្រឹមតែ60%ទេ កូជុល កូចូល120 អូយ ទៅហ្មង120ហ្មងមួយហ្នឹងដូចមែនតើហ្មង ហើយចោះកាហ្វេអូន កាហ្វេដូចដូចខ្លាំង ដូច100% 99.99% OK នៅសល់0.01ទៀតហើយចុងក្រោយគេគឺស្រាស ស្រាសអ្នកដែលធ្លាប់ញ៉ាំស្រាសទៅសាក់អាហ្នឹងណាក្លិន100%ហ្មងក្លិនហ្នឹងហ្មងតែបើអ្នកទាំងអស់គ្នាអត់ទាន់សាក់ទេទៅហិតនឹងអត់ដឹងឯងអ្នកទាំងអស់គ្នា ព្រោះបើសម្រាប់ខ្ញុំក្លិននិយាយទៅខ្ញុំអត់មានបានសាក់ឯងបងប្អូនតែក្លិនហ្នឹងគ្រាន់តែធានភេភេមកថាអ៊ុយចម្លែកម៉េះម្នាក់អត់ដែលចេះញ៉ាំស្រាសគឺថាចម្លែកហ្មងក្លិនហ្នឹងតែបើអ្នកចូលចិត្តអូនឯងឆ្ងល់ថាបងទិញអាហ្នឹងមកទៅអី កាត់អីបង ដោយសារពេលបើបងអូសមើលថៅប៉ៅទៅគេលោតមកអ៊ុយបងគឺវីដេអូហ្នឹងតំណងណាគឺគេដាក់ថាអាហ្នឹងគឺសម្រាប់អ្នកដែលគាត់អត់ចូលចិត្តញ៉ាំទឹកទឹកសធម្មតាគាត់ញ៉ាំទៅអូយដូចមិនដឹងហើយដូច boring ណាអញ្ចឹងគេផលិតចេញអាក្លិននេះដើម្បីមកមកខ្លែងមកនិយាយទៅមកភ័ន្តមក trick អាចច្រមុះយើងហ្នឹង sensor ខួរក្បាលយើងហ្នឹងឲ្យហិតនិយាយទៅញ៉ាំទៅចេញក្លិនហ្នឹងហ្មងដូចអអ្នកចូលចិត្តកាហ្វេអញ្ចឹងញ៉ាំទឹកចេញក្លិនកាហ្វេអ្នកចូលចិត្តញ៉ាំកូកាញ៉ាំទឹកធម្មតាចេញក្លិនកូកាហ្មងអញ្ចឹងដើម្បីឲ្យយើងញ៉ាំទឹកបានកាន់តែច្រើននឹងគោមដងគេគេបងប្អូនអញ្ចឹងវីដេអូថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេជំរាបលាបាយហើយចែទៅសាក់សិនហើយបងប្អូនខ្ញុំក៏បានសាក់កៅឆៃមុនបងទៀតនេះទៅសាក់អីបាយបាយ បាយបង